ងដៃឲ្យស្អាតមុននឹងជួបសមាជិកគ្រួសារអូខេត្រូវចូលរួមអនាម័យមានឃើញតារាឆ្លងកូវីដទេខ្ញុំនឹងអាចារ្យនៅបណ្ណឃើញឃើញគេផុសថាប្របាក់មិនឯងវាធានាមិនឯងចាចាឃើញអូខេអញ្ចឹងចូលរួមទេចូលរួមបដញ្ញាទេចូលរួមបងចូលរួមអត់ចូលរួមមិនខាតបងពួកអីខ្ញុំជារាជធានីម្នាក់ចឹងខ្ញុំត្រូវតែចូលរួមអើអត់ចូលរួមបន្តិចអត់ទេអូខេណាអញ្ចឹងទៅវិញទៅមានអនាម័យចុះក្រោយមានអ្វីផ្ដាំផ្ញើទៅដល់អ្នកដែលមិនបានការពុះចាអញ្ចឹងរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាបានឃើញព្រះរាជសត្វលេខណូសរកត099អូយឡំ09 18 9 25ចុះថ្ងៃទី6ខែកញ្ញាឆ្នាំ2018ស្ដីពីការតែងតាំងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានឃើញព្រះរាជក្រមលេខណូសរបមកត្រូវ6 18 012ទី18ខែមិថុនាឆ្នាំ2018ដែលបានប្រកាសឲ្យព្រះរាជច្បាប់នៃការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីបានឃើញព្រះរាជក្រមលេខណូសរបរកម050អូ05 08 017ចុះថ្ងៃទី24ខែឧសភាឆ្នាំ2008ដែលប្រកាសឲ្យប្រើច្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលរាជធានីភ្នំពេញខេត្តក្រុងស្រុកខណ្ឌបានឃើញព្រះរាជក្រមលេខណូសរកម01 19004ចុះថ្ងៃទី24ខែមករាឆ្នាំ2019ដែលបានប្រកាសអើប្រច្បាប់ស្ដីពីវិសោធនីតកម្មស្ដីពីការគ្រប់គ្រងទៀតហ្នឹងអត់ដឹងអត់មិនអន់ក្របបចូលថ្ងៃទី31ខែមីនាឆ្នាំ2021ស្ដីពីវិធានការរដ្ឋបាលគ្រប់ស្កាត់ជំងឺកូវីដ -19 ជំងឺគ្រប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺកូវីដ -19 និងជំងឺកាចសាហាវប្រនឹងប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតយោងភារកិច្ចចាំបាច់ចំពោះមុខកូវីដ19ពេលនេះតទៅខ្ញុំបដញ្ញាអនុវត្តនៅវិធានការរបស់រាជរដ្ឋាភិបាលកម្ពុជាដើម្បីទប់ស្កាត់កូវីដ19ឲ្យបានជាដាច់ខាតខែនេះខែភ្លៀងហ្មងបាទអូខេឈប់បានចាប់ដៃអូខេទៅអូខេអោមួយទៀតដាក់អានហើយចាដាក់អានហើយនេះរត់ចាក់អាននេះអានហើយចឹងបាទព្រមមើលអស់គ្នាឥឡូវនេះអូមិនលឺអត់មិនបដាគេចូលវិញខ្លះហ្នឹងបាទព្រមមើលអស់គ្នាឥឡូវនេះយើងចូលរួមសំដាប់ទាំងអស់គ្នាឥឡូវខ្ញុំនៅកន្លែងនេះបាទផ្លេចយ៉ាងម៉េចបើណាតែលឺខ្លះណាខ្ញុំបដញ្ញាចូលរួមបញ្ឈប់ការរីករាលដាលកូវីដ19ចាប់ពីពេលនេះតទៅខ្ញុំបដញ្ញាអនុវត្តវិធានការរបស់រាជរដ្ឋាភិបាលដើម្បីទប់ស្កាត់ការរីករាលដាលកូវីដ19នេះ COVID-19 ណាឥឡូវទៅឲ្យបងអានសិនមើលបងខ្ញុំសុំបន្តិចមហាជនគាត់ចង់ដឹងអារម្មណ៍បន្តិចបងឥឡូវសុំបន្តិចបងខ្ញុំសុំមកកានបន្តិចនៅពេលដែលបានលើសំដីរបស់គាត់ហើយនឹងអនុវត្តឲ្យបានតឹងរឹងយ៉ាងណាហើយនឹងផ្សព្វផ្សាយព័ត៌មានបន្តទៅអ្នកណាខ្លះដើម្បីជៀសវាង COVID-19 អស់គ្នាខ្ញុំប្រាប់ពូមីងខ្ញុំប្រាប់យើងកុំល្មើងច្បាប់ពូល្មើដូចខ្ញុំចឹងមានលទ្ធផលខ្ញុំចឹងពូយើងអ្នកល្មើតែម្ដងយើងរៀងហើយបើយើងនៅតែល្មើទៀតណាជាប់ទៀតដែរតែយើងត្រូវគោរពច្បាប់បាទចូលរួមទាំងអស់គ្នាបងណាចូលរួមអស់គ្នាបងចូលរួមមិននេះបើមួយថ្ងៃមួយថ្ងៃឆ្លងទៅបងឯងបដិញ្ញាឯងបាទហើយទៅវិញប្រាប់អ្នកណាគេមុនគេថាឲ្យចូលរួមគោរពប្រាប់ពូខ្ញុំបាទទាំងអស់គ្នាបងណាបាទពូខ្ញុំផឹក3 4នាក់ឯងប្រាប់គាត់ថាជុំមកដល់ខ្ញុំចឹងបាទបើឃើញណៃណាជុំបងជួយប្រាប់ផងថាកុំជុំណាបងបាទបងបាទអញ្ចឹងអរគុណបងឲ្យធ្វើដំណើរទៅវិញតានេះ
ទៅចការដងបងបាទហើយហើយហើយបងអូនគិតយ៉ាងម៉េចពិធីនការលោកអភិបាលតែឲ្យធ្វើឲ្យបងអូនធ្វើអញ្ចឹងណាគាត់ធ្វើអញ្ចឹងត្រូវបើយើងអត់ស្ដាប់តាមច្បាប់ផងបងបាទបាទអរគុណចាំបងឯងគ្រប់ត្រណាចូលរួមអស់គ្នាបងបាទអរគុណច្រើនពេលមកគ្នាឥឡូវបានលើសំដែងបងប្រុសហើយក៏មានលិខិតអីត្រឹមត្រូវជាងដែរបងណាតិចតិចបងតិចតិចបាទអរគុណច្រើនឥឡូវនេះខ្ញុំទៅថតមកវគ្គទៀតនៃការអាននៅសេចក្តីណែនាំឲ្យច្បាស់ពីបងប្រុសកង3បាទឥឡូវសុំសុំទោសបាទខ្ញុំសុំឲ្យលើតិចតើទទួលអត្ថជនចូលមកទទួលទានទទួលទានអាហារភេទជាគឺគ្រឿងស្រវឹងនៅចន្លោះម៉ោង20ដល់ម៉ោង5ទីតាំងបាទឡើងបានទៅប្រាប់ដល់នឹងអានថាជិបានបានស្អីអានមិញមួយឥឡូវតែបានអានហ្នឹងមិញមួយទៀតមកអើយមកអូនជិតចាប់មកបានត្រូវបានស្អាតបណ្ដោះអាសន្នការធ្វើចរាចរណ៍នៃការធ្វើចរាចរណ៍ភូមិសាស្ត្ររាជធានីភ្នំពេញនៅចន្លោះម៉ោង20ដល់ម៉ោង5បាទព្រមមានអរគ្នាឥឡូវនេះទុកចន្លោះឲ្យគាត់អានសិនក្រែងឲ្យខ្ញុំបាទសិលាថតទៅគាត់អៀនគាត់ខ្មាស់អញ្ចឹងណាអញ្ចឹងគាត់អានសិនហើយនេះគឺឲ្យឈរអានខ្លួនឯងតែម្ដងពីមុនគឺសមត្ថកិច្ចលោកប្រាប់ឥឡូវនេះឈរអានហើយធ្វើការបដិញ្ញាខ្លួនឯងដោយសារតែ COVID-19 មានការរីករាលដាលដោយមានប្រកាន់ពូជសាសវណ្ណៈពោសម្បុលទេគឺឆ្លងគឺឆ្លងហើយបងប្អូនហ្នឹងប្រហែលថ្ងៃមុននេះម្សិលមិញយប់ម្សិលមិញសិលមួយថ្ងៃនេះបាទគឺមានការឆ្លងទៅលើកុមារក្មេងតូចម្នាក់នៅម្ដុំបងផលិតបាទដែលយើងឃើញទៅ TV យើងធ្វើការផ្សាយដែរឥឡូវនេះឃើញការបដិញ្ញារបស់គាត់ហើយហើយបារះកំពុងតែធ្វើការដាក់នៅចំណុចរង្វង់មូលកងព្រំបាទហើយចឹងចូលរួមទាំងអស់គ្នាគឺតាទំនើបមួយទៀតមើលបាទហើយសមត្ថកិច្ចលោកធ្វើការរថយន្តទំនើបដើម្បីធ្វើការខត់បាទបាទដើម្បីខត់ទាំងអស់បាទអនុញ្ញាតចុះពីរថយន្តដោយសារសមត្ថកិច្ចលោកសំណូមពរឲ្យចុះរថយន្តបិទហ្វាផងបាទបិទហ្វាផងបងបាទបាទវ៉ាញ់ជើញទៅខាងណាដែរបងស្រីបងស្រីស្អាតអូបាទ PNN ណាឥឡូវបាទទៅជួបខាងនោះសិនបងប្រហែលនេះដែរបងមករថយន្តហ្នឹង4នាក់បងណាបាទបាទតែមិនបាច់រំទេបងណាគាត់បង្ហាញលិខិតទៅបាទអញ្ចឹងអរគុណបងឥឡូវទៅជួបសិនបាទបាទបងប្អូននៅគ្នាឥឡូវនេះគាត់មកពីនេះនេះបាទខ្ញុំមកពីទូទៅ PNN ហ៎ទូទៅ PNN មកឯតាណាអូនៅនេះហ៎អូពីមានចិត្តទេអូមានចិត្តទេអាអូខេអញ្ចឹងទៅណាវិញអញ្ចឹងហ៎ជិះជុំចាប់អ่ะជិះជុំចាប់មួយឡាយចាប់អូខេឡាយចប់មិញហើយគុំទៅត្រេតត្រតទៅណាណាដល់ទៅផ្ទះហើយងូតទឹកកក់សាប៊ូលាងដៃឲ្យស្អាតមុននឹងជួបសមាជិកគ្រួសារអូខេត្រូវចូលរួមអនាម័យមានឃើញតារាឆ្លងកូវីដទេខ្ញុំនៅហាងមាសតើអាចទៅបើណាឃើញគេផុសថាប្របាកមិញឯងវាធានាមិញចាចាឃើញអូខេអញ្ចឹងចូលរួមទេចូលរួមបដញ្ញាទេអត់ចូលរួមមិនកើតបងពួកអីខ្ញុំជារាជធានីម្នាក់ចឹងខ្ញុំត្រូវតែចូលរួមអូខេណាអញ្ចឹងទៅវិញទៅមានអនាម័យណាចុងក្រោយមាន85ផ្ញើទៅដល់អ្នកដែលមិនបានអរគុណចាអញ្ចឹងចង់ផ្ញើផ្ញើទៅបងប្អូនទាំងអស់គ្នាឲ្យចូលរួមទៅចាក់វ៉ាក់សាំងឲ្យបានគ្រប់គ្នាពួកអីត្រឹមមិញខ្ញុំបានចាក់ហើយឯងលើកទី1និងទី4នឹងទៅចាក់លើកទី2នៅចាទីភ្នែកក្រសួងព័ត៌មានចាអញ្ចឹងសូមផ្ដាំផ្ញើទៅបងប្អូនទាំងអស់គ្នាគឺសូមផ្លេចខ្លួនបើសិនជាមិនមានការចាំបាច់សូមកុំចេញក្រៅពីខ្ញុំមកបំពេញកដាប់កិច្ចការងារនៅ PNN បាទបាទចាប់មិញអញ្ចឹងទៅក៏មានកដាប់ស្នាមបច្ចៈពីខាងទិសមកចាឲ្យអរគុណបងបងថាព័ត៌មានដោយបងបងសមាជិកទាំងអស់ដែលចូលរួមយ៉ាងសកម្មអញ្ចឹងបងប្អូនទាំងអស់គ្នាគួរតែឃើញពីផលលំបាកបងបងបងទាំងអស់គ្នាអញ្ចឹងចូលរួមការពារទាំងអស់គ្នាដើម្បីសុខភាពខ្លួនយើងដូចជាគ្រួសារយើងអរគុណបាទអរគុណច្រើនបាទអរគុណបាទបាទថ្ងៃនេះគឺតារាចម្រៀងកញ្ញាយូរីមិនថាដល់ចម្រៀងឬមួយក៏អ្នកក្រុមរំទៅត្រូវតែទៅកាត់ខត់ហើយដើម្បីចុះមកស្វែងហើយលិខិតស្នាមឲ្យច្បាស់លាស់ទើបអនុញ្ញាតឲ្យទៅបាទ
អញ្ចឹងអាការអនុវត្តគោលការណ៍នេះគឺត្រូវតែអនុវត្តហើយគោរពចង់ជោគជ័យទាំងអស់គ្នាឥឡូវបងប្រុសរបស់គាត់កំពុងតែអាននៅសេចក្តីណែនាំហើយបាទខ្ញុំគ្រប់គ្រងហើយបងប្អូនជាប្រជាជនគាត់គ្រប់គ្រងថាកាលណាប្រាប់គាត់ស្ដាប់ឲ្យគាត់អាននោះគាត់គាត់ចាំហ្មងបាទហើយដល់គ្រូគាត់បញ្ជាក់ពីលើបន្ថៃទៅគាត់ចាំគាត់លេងខុសហើយបាទលេងខុសហើយនេះឥឡូវទីទៀតរងចាំការបដិញ្ញាទាំងអស់គ្នាបាទបងមិនអញ្ចឹងទេកូវីដ19នេះនៅមកការរីករាលដាលលឿនណាបងប្អូនរីករាលលឿនមែនទេបាទវាដូចជាផ្សិតហ្នឹងវាត្រូវទឹករីកហ្មងបាទអញ្ចឹងចូលរួមទប់ស្កាត់ការពីប្រយុទ្ធប្រឆាំងតាមអនុសាសន៍របស់រាជរដ្ឋាភិបាលសេចក្តីសម្រេចបាទនេះលោកខ្ញុំឲ្យបងប្អូនឮសំឡេងគាត់ណាខាងលើនៅត្រូវទៅទូដូចមានកំណត់ស្នើច្បាប់ដែលមានពីការទប់ស្កាត់ការឆ្លងរាលដាលជំងឺកូវីដ19និងជំងឺឆ្លងការសាហាវថ្ងៃក្រោយខ្ញុំបន្តទៅទស្សនៈជួលញើបំផុតផ្សេងទៀតនិងលិខិតបទដ្ឋានវិទ្យុពាក់ព័ន្ធជាធរមានប្រការ6បទបញ្ញត្តិខាងឡាយណាដែលមានក្រុមការជាក្រុមការជួយនឹងសេចក្តីសម្រាប់នេះត្រូវទុកជានិតរីកោរាជកងនេះនាយករដ្ឋបាលសាធារណៈនាយករដ្ឋបាលសាសាលារាជធានីភ្នំពេញស្នងការដ្ឋានកោបារីភ្នំពេញបញ្ជាការដ្ឋានកងរាជអាវុធហត្ថលេខភ្នំពេញស្នងការដ្ឋានទាំង14មន្ទីរអង្គភាពជំនាញជុំវិញរដ្ឋបាលរាជភ្នំពេញត្រូវទទួលបន្ទុកអនុវត្តសេចក្តីសម្រេចនេះឲ្យមានសិទ្ធិចាត់ចែងចំពោះអាធារនេះតទៅបាទថ្ងៃប្រហោះបាទតើច្បាស់មកមិនដាច់ច្បាស់4កាចែកឆ្នាំជូតទូស័កពុទ្ធសករាជ2554ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី1ខែមេសាឆ្នាំ2024អភិបាលរាជធានីភ្នំពេញឃួងស្រេងបាទបាទឥឡូវជាប់ហើយពេលមានអ្នកគ្នាសាយលឺទេមកបោះសុំដោទៀតមកឲ្យលឺមកចៃលឺយកបបាត់ក្នុងកូវីដ19ខ្ញុំបដិញ្ញាចិត្តចូលរួមបញ្ឈប់ការរីករាលដាលកូវីដ19ចាប់ពីពេលនេះតទៅខ្ញុំសូមបដិញ្ញាចិត្តចូលរួមប្រជាលោកបំបត្តិជំងឺកូវីដ19ចាប់ពីពេលនេះតទៅបដិញ្ញាចិត្តគោរពរដ្ឋសារាចរណែនាំរបស់រាជរដ្ឋាភិបាលស្ដីពីការទប់ស្កាត់ជំងឺកូវីដ19បាទខ្ញុំសូមបដិញ្ញាចិត្តសូមអេដឹងទេអាពីរម្ដងអាស៊ីសេរីផ្សាយម្ដងឲ្យចាំមកស្រែមកតំហឹងហ៎ចូលរួមលុបបំបាត់នៅជំងឺកូវីដ19ខ្ញុំបដិញ្ញាចិត្តចូលរួមអនុវត្តសេចក្តីណែនាំរបស់រាជរដ្ឋាភិបាលស្តីពីការទប់ស្កាត់ការរីករាលដាលកូវីដ19ការរីករាលដាលជំងឺកូវីដ19អាថ្ងៃខែមុនថ្ងៃភ្លៀងហ៎ភ្លៀងភ្លៀងភ្លៀងអត់ហើយបើភ្លៀងហើយនិយាយស្មោះត្រង់ទេបាទស្មោះត្រង់ខ្ញុំចុះស្អែកស្អែកអនុវត្តបានទេបាន2អាទិត្យទេអូខេអើអូខេបាទទៅទុកពីផាត់ទៅអាននៅអ្នកផ្ទះស្ដាប់ទៀតបាទអូយល់ទៅបាទមកមកអញ្ជើញដល់ណាវិញបងមើលបាទឥឡូវនេះដោយសារមហាជនបានខមមិនបងពេញចិត្តនឹងការអនុវត្តរបស់អាដាមឃ្លៀងហូតដល់លោកជួជើងនៅទីនេះទេបងចឹងល្អអត់បងអញ្ចឹងបងទៅវិញបងទៅប្រាប់ដំណឹងនេះទៅអ្នកណាគេដើម្បីការពារកូវីដនិងប្រឆាំងកូវីដ19របស់គ្នាអញ្ចឹងមិនទៅប្រាប់គេផងបងណាបាទម៉ាស់អាកុលហើយយប់ឡើងកុំធ្វើការបំលាស់ទីបងបាទអរគុណច្រើនបងប្រុសអរគុណបាទចូលរួមទាំងអស់គ្នា